ាន3អង្គណាថាមិនថាទេត្រង់ពួកឯងបាន108អង្គរົບស្រុកទាំងនេះយល់មិនប្របាទេគ្រប់108ចោះI'm gonna go get some more.